មេរិកទិញបេសកកម្មកុមារកម្ពុជាដែលត្រូវបានបញ្ជូនឡើងតុលាការនគរបាលការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជនរាជធានីភ្នំពេញកាលពីព្រឹកថ្ងៃទី5ខែមិនិនាឆ្នាំ2019ម្សិលមិញនេះបានចាត់បញ្ជូនបរិជនជាតិអាមេរិកវ័យចំណាស់ម្នាក់មកសាលាដំបងរាជធានីភ្នំពេញដើម្បីធ្វើការសាកសួរពាក់ព័ន្ធជាមួយនឹងករណីទិញបេសកកម្មកុមារីខុសច្បាប់ជនសង្ស័យឈ្មោះថាពុបពីដេនីលីហៅរ៉ានីភេទប្រុសអាយុ60ឆ្នាំជាជនជាតិបារាំងកាន់លិខិតឆ្លងដែនលេខ54624520សមត្ថកិច្ចបានឲ្យដឹងថាជនសង្ស័យបានរងនៅពាក្យបណ្ដឹងពីសំណាក់អាណាព្យាបាលរបស់ជនរងគ្រោះកាលពីល្ងាចថ្ងៃទី2ខែមិនិនាឆ្នាំ2019នៅចំណុចហាងម៉ាសាយីហោស្រីនាង871ស្ថិតនៅក្នុងសង្កាត់កកាបទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញក្រោយពីមានពាក្យបណ្ដឹងសមត្ថកិច្ចបានបើកការស៊ើបអង្កេតនិងស្រាវជ្រាវឈានដល់ការដល់កិច្ចប្រតិបត្តិការបង្ក្រាបលើបទល្មើសទិញបេសកកម្មកុមារខ្មែរមួយនេះបានរំដោះជនរងគ្រោះចំនួន5នាក់នៅក្នុងនោះមានកុមារីចំនួន3នាក់នៅជាអនីតិជននៅឡើយបន្ទាប់មកជនរងគ្រោះក៏ត្រូវបានបញ្ជូនទៅមជ្ឈមណ្ឌលអប់រំនិងបណ្ដុះបណ្ដាលនៅមន្ទីរសង្គមកិច្ចរាជធានីភ្នំពេញចំណែកជនសង្ស័យត្រូវបានបញ្ជូនមកសាលាដំបងរាជធានីភ្នំពេញព្រះរាជអាជ្ញាអមសាលាដំបងរាជធានីភ្នំពេញកំពុងធ្វើការសាកសួរជនសង្ស័យនៅឡើយដោយមិនទាន់សម្រេចចោតប្រកាន់ឬមិនចោតប្រកាន់នោះទេព័ត៌មាននេះរៀបរៀងនឹងរីកាដោយលោកប៉ែនសន្យា